កាលពីចុងឆ្នាំ2017កន្លងទៅមានការភ្ញាក់ផ្អើលតតគ្នាតាក់ទងនឹងត្រីសូធ្វើអំពីស្ពាន់ស្រោបមាសដែលមានទម្ងន់ដល់ទៅ7គីឡូក្រាមដែលត្រូវបានគេប្រទះឃើញនៅប្រាសាទបន្ទាយឆ្មារខេត្តបន្ទាយមានជ័យអាចកំបាំងត្រីសូឬត្រីសូខ្មែរជាអង្គតែនសម័យបុរាណដែលគេហៅថាត្រីសូឡា ដែលមាននៅលើគ្រប់កំពូលប្រាង្គប្រាសាទរបស់ខ្មែរដែលជាបច្ចេកវិទ្យាវិទ្យាសាស្ត្របរមត្តសង្ឃលោហវិជ្ជាជាចំណេះដឹងខ្មែរដ៏អស្ចារ្យលោលោកនាសម័យនោះគ្រប់សំណង់ប្រាសាទខ្មែរសម័យបុរាណតែងតែដាក់ត្រីសូលនៅលើកំពូលពីព្រោះត្រីសូលជាអង្គតែនដែលព្រះមហាក្សត្រខ្មែរនិងមន្ត្រីខ្មែរ ក្នុងសម័យអង្គរប្រើដើម្បីទំនាក់ទំនងព័ត៌មានឬផ្ដល់ដំណឹងតាមរយៈអាកាសសញ្ញាដោយវិធីឈានឬសមាបត្តិដែលភាសាអង់គ្លេសហៅថា Yoga Meditation គឺជាការទំនាក់ទំនងដោយញៀនជំនួសដោយសង្ឃលោហៈបច្ចុប្បន្នសង្ឃដាឡៃឡាម៉ាចេះប្រើចំណេះដឹងទំនាក់ទំនងដោយញៀននេះហើយក៏នៅមានខ្មែរជាច្រើនអ្នកទៀតនៅចេះប្រើនិងប្រើជាប្រព័ន្ធ ការពីរន្ទះផងនិងការពីវិសុសកម្មផងដែលខ្មែរហៅថាអំពើឬអាថានឬវិជាមុនអាគមផ្លូវងងឹតត្រីសូខ្មែរនៅសម័យនោះខ្មែរគោរពជាវត្ថុស័ក្តិសិទ្ធិដ៏អស្ចារ្យហើយនេះជាចំណេះដឹងខ្មែរដ៏អស្ចារ្យដែលពួកអាស្វាអង់ដ្រូអឺរ៉ុបមើលងាយខ្មែរថាខ្មែរជាមនុស្សព្រៃ តាមគោលការណ៍ជំនឿខ្មែរនៅសម័យអង្គរត្រីសូជាអាវុធរបស់ព្រះវិស្ណុដើម្បីរក្សាលោកនិងទំនាក់ទំនងទេវតាក្នុងចក្រវាលត្រីសូជាអាវុធដែលព្រះនាងអន្ធនីអង្តានាឬនាគឬថៃហៅថានាគីជាប្រមែរបស់ខ្មែរប្រគល់ថ្វាយព្រះវិស្ណុនៅពេលបញ្ចប់ជម្លោះសង្គ្រាមរវាងនាគនិងគ្រុឌ នៅក្នុងនិទានទេវកថារបស់ខ្មែរពីបុរាណកាលចំណេះដឹងខ្មែរផ្នែកបរមត្ថវិជ្ជាមានតាំងពីបុរាណមុនសម័យអង្គរមកម្លេះដូចនេះហើយនៅក្នុងទស្សនៈរបស់ខ្មែរតែងតែដាក់តាំងត្រីសូលនៅលើកំពូលប្រាង្គប្រាសាទនៅលើកំពូលប៉មយាមនៅលើដំបូលវិហារនិងនៅលើគេហដ្ឋានត្រីសូលមិនត្រឹមតែប្រើជាឧបករណ៍អង្គតែន Wi-Fi, Bluetooth, Space Information and Telecommunication ប៉ុណ្ណោះទេតែវាប្រើជាឧបករណ៍ការពារន្ទះនិងជាឧបករណ៍ប្រឆាំងនឹងវិទ្យុសកម្មនៃរលកវិទ្យុសកម្មរបស់បរិវណ្ណោផងដែរនៅពេលដែលដូនតាខ្មែរតម្កល់សំរឹទ្ធនិងស្រោបមាសពេញនៅលើដំបូលប្រាសាទនិងពេញតួប្រាសាទចំណេះដឹងនេះពួកអាសឺបាប៊ីឡូនក្រិកនិងពួករ៉ូម៉ាំងបានចម្លងទៅ ដែលជាចំណេះដឹងផ្នែកវិទ្យាសាស្ត្រដ៏អស្ចារ្យដែលនឹងអាចគ្រប់គ្រងពិភពលោកបានពួកអាស្វាអង់ដ្រូអឺរ៉ុបក៏ចោទថាខ្មែរថាជាកូនអារ្យតាមការបញ្ចូលលទ្ធិជំនឿអង្គរវត្តមិនមែនចាញ់ដោយសារសង្គ្រាមជាមួយសៀមទេតែចាញ់ដោយសារសង្គ្រាមម៉ុងកូលីប្រមូលទ័ពឆ្លើយសឹកពីអាស៊ីកណ្ដាលអាស៊ីខាងកើតនិងអឺរ៉ុបមកវាយកំទេចរចនាសម្ព័ន្ធសេដ្ឋកិច្ចកសិកម្មយោធានិងសំណង់វិទ្យាសាស្ត្រ របស់ខ្មែរឲ្យខ្ទេចខ្ទីមូលដ្ឋាននៅសម័យនោះក្រោយមកមានចំនួនផ្ទៃក្នុងហើយសៀមក៏វាយកអយុធ្យានិងសកលទ័យផ្ដាច់ខ្លួនប្រកាសឯករាជ្យតែទោះជាយ៉ាងណាក៏ប្រភពនៃឯកសារនេះមិនទាន់ច្បាស់ការ 100%ដែរដូច្នេះសូមបងប្អូនពិចារណាតាមការគួរនិងជួយចែករំលែកគ្នាផងប្រសិនបើមានអ្វីបន្ថែមទៀត